ខ្ញុំរតនាសូមគោរពជម្រាបសួរលោកអ្នកដែលកំពុងតែទស្សនាការផ្សាយផ្ទាល់នៅព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុ Veritas AC ផ្ដើមព័ត៌មានថ្ងៃនេះសម្ដេចបាបបានលើកឡើងថាការគោរពនិយមសុខភាពនៅលើផ្លូវគឺជាការវិនិយោគដើម្បីជីវិតសម្ដេចបាប Francisco បានមានបន្ទូលលើកទឹកចិត្តដល់អ្នកបើកបរនានាជាពិសេសគឺម៉ូតូឲ្យគោរពនិយមទូទៅនៃសុខភាពនៅលើផ្លូវVatican News បានរាយការណ៍បែបនេះនៅពេលដែលត្រង់បានជាងស្វាគមន៍តំណាងនៃសហព័ន្ធម៉ូតូអ៊ីតាលីកាលពីថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2024នេះក្នុងឱកាសនោះសម្ដេចបាបបានឆ្លុះបញ្ចាំងអំពីសារៈសំខាន់នៃការបង្កើនកម្រិតនៃការយល់ដឹងនៅក្នុងចំណោមមនុស្សចំនួនថ្មីដើម្បីគោរពតាមច្បាប់សុវត្ថិភាពនៅពេលបើកបរដោយហៅវាថាគឺជាការវិនិយោគសម្រាប់សុខុមាលភាពរបស់ពួកគេនិងអ្នកដទៃសម្ដេចបាបបានស្នើឲ្យតំណាងសហព័ន្ធម៉ូតូអ៊ីតាលីនៅពេលដែលពួកគេចូលមកកល់ត្រង់ហើយបានលើកទឹកចិត្តពួកគេឲ្យខិតខំប្រឹងប្រែងដើម្បីលើកកម្ពស់ការយល់ដឹងឲ្យកាន់តែច្រើនអំពីច្បាប់សុវត្ថិភាពចរាចរណ៍របស់ប្រទេសអ៊ីតាលីសម្ដេចបាបបានចង្អុលបង្ហាញថាជីវិតរបស់យុវជនជាច្រើនពាក់ព័ន្ធជាមួយនឹងជីវិតដែលសរសើរម្ចាស់ជើងឯកនៃការជិះម៉ូតូប៉ុន្តែច្រើនតែមិនដឹងអំពីគ្រោះថ្នាក់នៃការជិះនោះសម្ដេចបាបបានលើកឡើងពីសារៈសំខាន់នៃការអប់រំផ្លូវនិងច្បាប់និងរបៀបដែលលក្ខខណ្ឌចាំបាច់ត្រូវតែរៀនឲ្យបានត្រឹមត្រូវដើម្បីលើកកម្ពស់ការយល់ដឹងឲ្យកាន់តែច្រើនអំពីច្បាប់នៃការធ្វើចរាចរណ៍សន្និសីទអាកាសធាតុយល់ព្រមលើកិច្ចព្រមព្រៀងតម្លៃ1ត្រីលានដុល្លារដើម្បីបង្ការនឹងការពារគ្រោះធម្មជាតិបន្ទាប់ពីពិភាក្សានិងចរចារយៈពេល11ថ្ងៃដល់តានតឹងសន្និសីទស្ដីអំពីការបម្រែបម្រួលអាកាសធាតុរបស់អង្គការសហប្រជាជាតិលើកទី29ដែលត្រូវបានគេសម្គាល់ថា COP29 បានបញ្ចប់ជាមួយនឹងកិច្ចព្រមព្រៀងមួយដែលអ្នកធ្វើយុទ្ធនាការបាននិយាយថាជាការក្បត់របស់ប្រទេសកំពុងអភិវឌ្ឍនៅក្រោមកិច្ចព្រមព្រៀងនេះប្រទេសកំពុងអភិវឌ្ឍគួរតែទទួលបានមូលនិធិយ៉ាងហោចណាស់ 1.3 ត្រីលានដុល្លារនៅក្នុងមួយឆ្នាំដើម្បីជួយពិភពលោកផ្លាស់ប្ដូរទៅជាសេដ្ឋកិច្ចដែលមានកាបូនទាបថវិកានេះក៏បានជួយបង្កើតហេដ្ឋារចនាសម្ព័ន្ធដើម្បីទប់ទល់នឹងផលប៉ះពាល់នៃអាកាសធាតុខ្លាំងនៅក្នុងឆ្នាំ2035ប្រធាន COP29 លោក Mota Babayel ហាក់បីដូចជាពេញចិត្តនឹងលទ្ធផលនេះនៅពេលដែលពិភពលោកបានមកដល់ទីក្រុងបាគូប្រទេសអាហៃបៃសងប៉ុន្តែសកម្មជននិយាយថានៅតែតិចលោកបាននិយាយថាជាមួយនឹងការសម្រេចនេះគោលដៅហិរញ្ញវត្ថុបាគូបានប្រែក្លាយតម្រូវការបង្ការនឹងការពៀពិភពលោកពីមានមូលនិធិត្រឹមពាន់លានទៅត្រីលាននៅក្នុងរយៈពេលមួយទសវត្សរ៍ចុងក្រោយដែលក្រុមអ្នករិះគន់បានគាត់សម្គាល់ថាការសន្យាគឺមានកម្រិត 1.3 ត្រីលានមែនប៉ុន្តែប្រាក់សុទ្ធគឺមានត្រឹមតែ300ពាន់លានដុល្លារប៉ុណ្ណោះដែលគេបានសន្យានឹងមកពីជំនួយឥតសំណងនិងប្រាក់កម្ចីដែលមានការប្រាក់ទាបពីប្រទេសអភិវឌ្ឍន៍តំណាងគណៈប្រតិភូឥណ្ឌាលោកស្រីចាន់នីរេណាបាននិយាយថាយើងខកចិត្តចំពោះលទ្ធផលដែលបានបង្ហាញយ៉ាងច្បាស់អំពីឆន្ទៈរបស់ភាគីប្រទេសអភិវឌ្ឍន៍ការបំពេញការទទួលខុសត្រូវរបស់ខ្លួនសម្ដេចបាបនឹងជាងដើកទ្វារដ៏វិសុទ្ធដើម្បីអំណរសប្បាយនៅអំឡុងពេលបុណ្យព្រះយេស៊ូវប្រសូតបរិយាវត្តិកង់បានប្រកាសចេញនៅការវិភាគសម្រាប់កម្មវិធីរបស់សម្ដេចបាប Francisco ក្នុងអំឡុងរដូវបុណ្យព្រះយេស៊ូវប្រសូតពោគឺពេលដែលត្រង់ជាងបើកទ្វារពិសិដ្ឋជាការសន្និមត់នៃការបើកឆ្នាំនៃអំណរសប្បាយនៅសាលវិហារសន្តសិលាបាស៊ីលីកាបន្ទាប់ពីជាងនៅក្នុងពិធីនេះសម្ដេចបាបបានមានបន្ទូលថ្លែងថាជាប្រប្រែងនៃដើម្បីប្រកាសបើកកាតិធានប្រសិទ្ធពោដល់ក្រុងនានានៅលើពិភពលោក
បន្ទាប់មកត្រង់ជាងចូលរួមនៅអភិពិធីបុណ្យសន្តស្តេហ្វែននៅថ្ងៃទី26ខែធ្នូតាមគម្រោងសម្ដេចបាបនឹងធ្វើជាអធិបតីនៅក្នុងអភិបូជានៃអំណរសបាយនេះផងដែរនៅថ្ងៃបន្ទាប់សម្ដេចបាបនឹងធ្វើជាអធិបតីក្នុងពិធីបុណ្យចូលឆ្នាំសកលនិងទិវាសន្តិភាពពិភពលោកលើកទី58នៅថ្ងៃទី6ខែមករាសម្ដេចបាបនឹងជាងធ្វើជាអធិបតីក្នុងពិធីថ្វាយអភិបូជានៅវិហារសន្តសិលាបាសីលីកាដដែលប៉ុន្តែសម្រាប់បុណ្យលើកដំកើងព្រះជាម្ចាស់នៅថ្ងៃទី12ខែមករាសម្ដេចបាបនឹងជាងរៀបចំពិធីបុណ្យជ្រមុជទឹកដល់កុមារជាច្រើនរូបដែលពួកគេគឺជាកូនមន្ត្រីបម្រើការនៅវ៉ាទីកង់សម្ដេចបាបរំលឹកអំពីកិច្ចសន្ទនាដែលអាចបង្ការសង្គ្រាមរវាងឈីលីនិងអាហ្សង់ទីនកាលពី40ឆ្នាំមុនថ្លែងក្នុងសន្ទរកថាខួបលើកទី40នៃសន្ធិសញ្ញាសន្តិភាពនិងមិត្តភាពរវាងអាហ្សង់ទីននិងឈីលីសម្ដេចបាប្រាន់ស្កូបានមានបន្ទូលថានេះគឺជាកិច្ចប្រឹងប្រែងសំខាន់អាចធ្វើជាគំរូដើម្បីដោះស្រាយបញ្ហាសង្គ្រាមនាពេលបច្ចុប្បន្ននេះវ៉ាទីកង់ញូសបានរាយការណ៍ថាសម្ដេចបាបត្រង់បានសម្ដែងនឹងការចាប់អារម្មណ៍មែនទែនចំពោះសមិទ្ធផលសន្តិភាពមួយកាលពី40ឆ្នាំមុនរវាងអាហ្សង់ទីននិងឈីលីសម្ដេចបាបបានរំលឹកផងដែរថានៅថ្ងៃទី29ខែវិច្ឆិកាឆ្នាំ1984ប្រទេសឈីលីនិងអាហ្សង់ទីនបានចុះហត្ថលេខាលើសន្ធិសញ្ញាសន្តិភាពនិងមិត្តភាពបញ្ចប់ចំនួនព្រំដែនដ៏យូរអង្វែងដែលបានកើតឡើងតាំងពីឆ្នាំ1978សម្ដេចបាបមានបន្ទូលថាសន្ធិសញ្ញានេះដែលបានជួយធ្វើឲ្យទំនាក់ទំនងមានស្ថិរភាពនៅក្នុងឧបទ្វីបអាមេរិកខាងត្បូងបន្ទាប់ពីបានសម្របសម្រួលដោយបាទីកង់ដែលនៅពេលនោះដឹកនាំដោយសម្ដេចបាបយូហានពូទី2ការចុះហត្ថលេខាលើកិច្ចព្រមព្រៀងជាប្រវត្តិសាស្ត្រនេះត្រូវបានប្រារព្ធឡើងនៅក្នុងពិធីដែលរៀបចំឡើងដោយបូរីវ៉ាទីកង់ជាអ្នកការទូតប្រទេសឈីលីនិងអាហ្សង់ទីនប្រចាំអាហ្សង់ទីនដោយពេលនោះសម្ដេចបាប្រាន់ស្កូដែលត្រង់គឺជាខាលឌីណាល់និងជាសមាជិកនៃស្ថាប័នការទូតផ្សេងទៀតបានចូលរួមសម្ដេចបាបបានយកឱកាសនេះដើម្បីបន្តអំពាវនាវយ៉ាងអន្តរជាតិទៅកាន់ពិភពលោកក្នុងនាមសន្តិភាពនិងការសន្តិនិកសម្ដេចបាបបានកត់សង្កត់ធ្ងន់ថាការបដិញ្ញាចិត្តយ៉ាងភ្ជាប់ជួនដែលបង្ហាញប្រទេសទាំងពីរក្នុងអំឡុងពេលចរចាដ៏លំបាកនិងយូរអង្វែងនិងជាផលផ្លែសន្តិភាពនិងមិត្តភាពដែលបានកើតអាចធ្វើជាគំរូដ៏ស័ក្តិសមនឹងការយកតម្រាប់តាមក្នុងដំណាក់កាលដ៏លំបាកពិសេសសម្រាប់ពិភពលោកលោកលាននេះជាទីមេត្រីសម្រាប់បបិជ្រាកថារបស់យើងនៅថ្ងៃនេះស្ដីអំពីសង្គមថាកម្ពុជានឹងអាចបន្តតាក់ទាញគម្រោងវិនិយោគបន្ថែមទៀតសង្គមថាកម្ពុជានឹងអាចបន្តតាក់ទាញគម្រោងវិនិយោគបន្ថែមទៀតបើដូចជាអ្វីដែលលោកអបនិយុត្តរដ្ឋមន្ត្រីសុនចន្ទថុលអនុប្រធានទី1ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានរំពឹងមែននោះវាពិតជាក្តីសង្ឃឹមដ៏ធំសម្រាប់កម្ពុជាពីព្រោះនេះគឺជាសមិទ្ធផលថ្មីដែលកម្រមានសម្រាប់កម្ពុជាក្នុងវិធីសម្ពោធដែលប្រើប្រាស់នៅជាផ្លូវការនៅប្រព័ន្ធគ្រប់គ្រងវិនិយោគកម្ពុជាដែលហៅកាត់ថាប្រព័ន្ធ CDC IPM នាប្រាក់ថ្ងៃទី27ខែវិច្ឆិកាកន្លងទៅលោកសុនចន្ទថុលរំពឹងថានៅដំណាក់ឆ្នាំ2024ខាងមុខនេះគម្រោងវិនិយោគប្រមាណជា400គម្រោងឬលើសនេះនឹងត្រាក់អនុវត្តហើយជាប្រវត្តិថ្មីដែលមិនធ្លាប់មានសម្រាប់កម្ពុជាពីមុនមកតាមអ្វីដែលកើតឡើងគិតមកដល់ពេលនេះរាជរដ្ឋាភិបាលកម្ពុជាបានអនុម័តគម្រោងវិនិយោគចំនួន379គម្រោងដែលមានទុនវិនិយោគប្រមាណជា6000លានដុល្លារកើនឡើង129គម្រោងបើធៀបនឹងឆ្នាំ2023ដែលមានតែ268គម្រោងមានទំហំ4.9000លានដុល្លារគ
ម្រងនេះវាកើនឡើងស្រាប់តែហើយប៉ុន្តែនៅសល់ជាង1ខែទៀតទើបដាច់ឆ្នាំហើយបើដូចលោកអបនិយរអមត្រីសង្គមមែននោះវាពិតជាសមិទ្ធផលដល់មហាសាសម្រាប់កម្ពុជាកម្ពុជាសង្គមយ៉ាងច្រើនជាពិសេសក្រោយពេលដែលគណៈប្រតិភូកម្ពុជាបានធ្វើដំណើរទៅគោះទ្វារវិនិយោគបរទេសនៅច្រើនប្រទេសនៅក្នុងឆ្នាំនេះគឺមានតាំងពីអឺរ៉ុបអាមេរិកចិនជប៉ុនកូរ៉េខាងត្បូងជាដើមតាមក្តីរំពឹងទុកនេះក្រុមហ៊ុនដែលអាចនឹងមកកម្ពុជាក្នុងនោះមានសហរដ្ឋអាមេរិកកាណាដាអឺរ៉ុបខណៈដែលចិនបានកំពុងតែមកស្រាប់ហើយជប៉ុនខ្លះក៏នៅក្នុងស្រុកផងដែរពង្រីកប្រតិបត្តិការអាជីវកម្មនៅកម្ពុជាប៉ុន្តែយើងត្រូវរៀបចំផ្ទះយើងឲ្យស្អាតគម្រោងវិនិយោគនេះគឺក្រៅពីគម្រោងវិនិយោគដែលមានស្រាប់ដូចជាឧស្សាហកម្មកាត់ដេរសម្ភារបំពាក់ទំនិញដែលធ្វើដំណើរវិនិយោគដែលថ្មីនិងមានដូចជាវិស័យអេឡិចត្រូនិកមេកានិកកែច្នៃកសិផលទេសចរហេដ្ឋារចនាសម្ព័ន្ធនិងថាមពលជាដើមដែលនេះសត់សឹងតែជាវិស័យដែលកម្ពុជាចង់បានពីព្រោះកម្ពុជាបានកំពុងតែដាក់គោលដៅប្រែក្លាយពីឧស្សាហកម្មធនស្រាដែលមានការកាត់ដេរទៅជាឧស្សាហកម្មធនមធ្យមការបង្ហើបនេះគឺជារឿងដែលគួរឲ្យត្រេកអរប៉ុន្តែក្រៅពីអបអរហើយនោះយើងក៏ចាំបាច់គួរតែគិតធ្វើយ៉ាងណាដើម្បីបន្តគ្រប់គ្រងនិងទម្លាប់បំរុងបរិយាកាសកាន់តែបំណុលផលដល់ពួកគេបន្ថែមទៀតការដែលពួកគេមកដល់ដាក់ទុននៅកម្ពុជាគឺជារឿងមួយដែលលំបាកទៅហើយប៉ុន្តែការថែរក្សានិងលើកទឹកចិត្តឲ្យពួកគេបន្តពង្រីកផលិតកម្មនៅក្នុងប្រទេសគឺរឹតតែសំខាន់ថែមទៀតបើមិនដូច្នេះទេគេអាចលើកចង្អេរដើរចេញពីកម្ពុជាក៏ថាបានដែរសរុបមកវិញការតាក់ទាញវិនិយោគគឺជារឿងសំខាន់ដែលយើងត្រូវតែបន្តធ្វើតែការគាំពៀនិងលើកទឹកចិត្តក៏កាន់តែសំខាន់ផងដែរការយកចិត្តទៅដាក់បន្ថែមទៀតដើម្បីកុំឲ្យគេមកហើយគេខកចិត្តដើរទៅវិញសូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅចំពោះលោកនេះដែលបានតាមដានទស្សនាព័ត៌មានប្រចាំថ្ងៃរបស់យើងតាំងពីដើមរហូតមកដល់ចប់ខណៈនេះដែរខ្ញុំរតនានិងក្រុមការងារសូមអរគុណសូមជម្រាបលាលោកអ្នកអាចរកព័ត៌មានផ្សេងៗនៅលើវិទ្យុ Varitas Asia ជាភាសាខ្មែរដោយគ្រាន់តែចុច Subscribe នៅលើ YouTube RVA ខ្មែរនិងតាមបណ្ដាញសង្គមមួយចំនួនដូចខាងក្រោម